យគេយកលុយទៅឯងម៉ែមិនយកណាអត់ទេដកលុយចេញស្វាយកលហ៎យ៉ាងយើងប្រកាសក្នុងកប៉ាណានិយាយហត់ស្លាយទៅព្រោះពំពាត់នៅមានវត្តចុយម៉ៅเธอจริงเนอะ